អាយដំប៊ូជុំសេរីអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានបង្ហាញចំណុចចិត្តយ៉ាងមុតមមលើប្រភេទកីឡាសក្តានុពលមួយចំនួនរបស់កម្ពុជានិងបន្ថែមមេដាយមាសកាន់តែច្រើនក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32នៅព្រះរាជាណាចក្រកម្ពុជានាពេលដ៏ខ្លីខាងមុខនេះការបង្ហាញសុទិដ្ឋានិយមនេះធ្វើឡើងក្នុងពិធីបិទសិក្ខាសាលាស្តីពីវិន័យនិងក្រមសីលធម៌ដល់អ្នកដឹកនាំនិងគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជា បន្ទាប់ពីរៀបចំរយៈពេល3ថ្ងៃកាលពីល្ងាចថ្ងៃទី23ខែមេសាឆ្នាំ2023នៅមជ្ឈមណ្ឌលជាតិវឹកវឿនកីឡានៃពហុកីឡដ្ឋានជាតិក្នុងឱកាសនោះលោកបានថ្លែងអំណរគុណអ្នកដឹកនាំគ្រូបង្វឹកនិងកីឡាករកីឡាការិនីទាំងអស់ដែលបានខិតខំប្រឹងប្រែងហ្វឹកហាត់ជាច្រើនឆ្នាំកន្លងមកហើយលោកសង្ឃឹមថាឆ្លងកាត់ការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់ស៊ីហ្គេមនាពេលខាងមុខ អត្តពលកម្ពុជានិងទទួលបានមេដាយច្រើនលើប្រភេទកីឡារបស់ខ្លួនអាយដាមប៊ូជុំសេរីបន្តថាចំពោះការប្រកួតស៊ីហ្គេមលើកដំបូងនៅកម្ពុជានេះកម្ពុជានឹងអាចរក្សាចំណាត់ថ្នាក់លេខ7ក្នុងចំណោម11ប្រទេសនិងអាចរកមេដាយមាសបន្ថែមទៀតលើប្រភេទកីឡាតេក្វាន់ដូប៉េតង់ជីជីស៊ូប្រដាល់គុនខ្មែរប្រដាល់សកលវាយកូនបាល់វ៉ូវីណាមចំបាប់សូហ្វធីនីសការ៉ាតេដូ និងគីកបុកស៊ីងដែលជាកីឡាមានសក្តានុពលរបស់កម្ពុជាសូមបញ្ជាក់ថាសិក្ខាសាលារយៈពេល3ថ្ងៃស្ដីពីវិន័យនិងក្រមសីលធម៌ដល់អ្នកដឹកនាំនិងគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជាធ្វើបទបង្ហាញដោយគ្រូឧទ្ទេសជាច្រើនរូបដូចជាអែដាមវត្តចម្រើនលោកប៉ុនសុកលោកវិជ្ជបណ្ឌិតខុនម៉ោងលោកព្រំវណ្ណរឿនលោកកៅសារ៉េតនិងលោកស្រីលឿងសុផានារិទ្ធជាដើមដែលបដោតសំខាន់លើការត្រៀមលក្ខណៈប្រកួតស៊ីហ្គេមការយល់ដឹង